យើងត្រូវគិតថារបបថ្លៃៗអាចទិញបានដោយលុយប៉ុន្តែចំណេះដឹងនិងការនិយាយស្ដីដែលមានរបៀបហើយនឹងចាក់ចរិតមារយាទល្អគឺវាត្រូវកសាងឡើងដោយខ្លួនឯងសូមកុំឲ្យពាក្យសម្ដីរបស់មនុស្សដែលយកលុយជាធំមកកំណត់សេចក្តីសុខផ្លូវចិត្តរបស់យើងអីសូមស្វាគមន៍ជាថ្មីមកកាន់ podcast សំឡេងយើងទាំងអស់គ្នាធ្លាប់អត់ស្ថិតនៅក្នុងស្ថានភាពមួយដែលវាតឹងតែងនៅពេលដែលយើងអង្គុយក្នុងចំណោមមនុស្សដែលនិយាយតែពីរឿងឡានទំនើបម៉ាកកាបូបល្បីៗឬក៏ការដើរលេងនៅក្រៅប្រទេសហើយស្រាប់តែមានអ្នកគេម្នាក់ចាប់ផ្ដើមបង្អាប់ពីសម្លៀកបំពាក់របស់យើងមើលមកកាន់យើងដេញដោលពីទ្រព្យសម្បត្តិរបស់យើងជាដើមហើយការនិយាយការសួរទាំងអស់ហ្នឹងគឺសិតតែជាក្នុងន័យមើលងាយការដែលត្រូវគេបង្អាប់ឬក៏មើលរំលងនៅក្នុងរង្វង់មនុស្សទូធាវាអាចធ្វើឲ្យយើងមានអារម្មណ៍ថាខ្លួនឯងយើងហ្នឹងវាតូចទាបហើយមានអារម្មណ៍ថាយើងអត់ស័ក្តិសមនៅក្នុងរង្វង់ក្រុមនេះទេសម្ពាធអារម្មណ៍ហ្នឹងវាមិនត្រឹមតែធ្វើឲ្យយើងអន់ចិត្តទេប៉ុន្តែវាអាចធ្វើឲ្យយើងបាត់បង់នៅអត្តសញ្ញាណរបស់ខ្លួនឯងថែមទៀតថ្ងៃនេះយើងនឹងមកជជែកគ្នាអំពីរបៀបដោះស្រាយសម្ពាធទាំងអស់ហ្នឹងហើយនឹងវិធីកសាងតម្លៃពិតរបស់យើងដែលយើងអាចនិយាយថាមានប្រាក់អត់អាចទិញបានទេនៅពេលមួយដែលយើងត្រូវគេបង្អាប់អ្នកជំនាញខ្លួនយើងហ្នឹងកំពុងតែខ្វះសុជីវធម៌ហើយនឹងការយល់ចិត្តយើងសម្ពាធហ្នឹងបង្កនៅផលវិបាក3យ៉ាងមកលើខ្លួនយើងទី1គឺភាពខ្មាស់អៀនយើងលែងហ៊ានបញ្ចេញមតិហើយយើងលែងហ៊ានសម្បីចូលរួមកម្មវិធីផ្សេងៗនៅពេលក្រោយទៀតព្រោះតែខ្លាចគេបង្អាប់ហើយទី2គឺការដេញសមោលនៅពេលហ្នឹងគឺយើងចាប់ផ្ដើមព្យាយាមខ្ចីបុលហើយចំណាយលើសពីសមត្ថភាពដើម្បីទិញរបស់ថ្លៃៗមកបិទបាំងភាពភ័យខ្លាចហើយដើម្បីកុំឲ្យគេមើលមកថាយើងនឹងវាតូចទាបយើងនឹងវាអន់ខ្លាំងពេកទី3គឺបង្កើតនៅការស្អប់ខ្លួនឯងយើងចាប់ផ្ដើមចេះបន្ទោសវាសនាបន្ទោសសមត្ថភាពខ្លួនឯងដែលมันអាចមានបានมันអាចធូរធារមានរបស់ដូចតែគេប្រើអញ្ចឹងទៅហើយនេះគឺជាដំណោះស្រាយដែលយើងអាចធ្វើបាននៅពេលដែលយើងស្ថិតនៅក្នុងកលៈទេសៈមួយដែលពោពេញដោយអ្នកបង្អាប់ពាក់ព័ន្ធនឹងទ្រព្យសម្បត្តិនិងការប្រើប្រាស់អ្វីៗផ្សេងៗរបស់យើងដំបូងបំផុតហ្នឹងគឺយើងត្រូវតែរក្សាភាពស្ងប់ស្ងាត់យើងកុំឆ្លោះឬក៏បកស្រាយដើម្បីឲ្យមានការឈ្នះទៅកាន់គេវិញអីហើយយើងនៅរក្សាស្នាមញញឹមហើយរក្សាពាក្យសម្ដីរបស់យើងនឹងឲ្យថ្លៃថ្នូរធម្មតាដដែលទោះបីជាត្រូវគេបង្អាប់ទាំងអស់ហ្នឹងគឺវាបង្ហាញថាពាក្យសម្ដីដែលពួកគេកំពុងតែនិយាយហ្នឹងវាអត់បានមកចាក់ដល់សន្តិភាពផ្លូវចិត្តរបស់យើងបានទេយើងត្រូវគិតថារបស់ថ្លៃៗអាចទិញបានដោយលុយប៉ុន្តែចំណេះដឹងនិងការនិយាយស្ដីដែលមានរបៀបហើយនឹងចាក់ចរិតមារយាទល្អគឺវាត្រូវកសាងឡើងដោយខ្លួនឯងយើងត្រូវតែធ្វើឲ្យគេកោតសរសើរនៅលើស្មារតីនៅលើខួរក្បាលហើយនឹងចិត្តគំនិតឲ្យគេបានដឹងថាយើងគឺជាមនុស្សខ្លាំងនៅត្រង់ផ្នែកទាំងវិញបន្ទាប់មកទៀតហ្នឹងគឺយើងជ្រើសរើសបរិយាកាសបើក្នុងរង្វង់មនុស្សដែលយើងកំពុងតែនៅជាមួយនឹងផ្ដល់ឲ្យយើងតែសម្ពាធនឹងការមើងងាយអញ្ចឹងម្ដងហើយម្ដងទៀតម្ដងទៀតយើងត្រូវតែដកខ្លួនចេញពីក្រុមប្រភេទមនុស្សទាំងអស់ហ្នឹងឲ្យបានបន្តិចម្ដងជីវិតរបស់យើងម្នាក់ៗគឺវាខ្លីយើងកុំចំណាយជាមួយមនុស្សដែលមិនឲ្យតម្លៃពួកយើងអីមុននឹងបញ្ចប់ខ្ញុំចង់ប្រាប់ទាំងអស់គ្នាថាសូមកុំឲ្យពាក្យសម្ដីរបស់មនុស្សដែលយកលុយជាធំមកកំណត់សេចក្តីសុខផ្លូវចិត្តរបស់យើងអីយើងអត់ចាំបាច់មានឡានទំនើបឬក៏សម្លៀកបំពាក់យីហោល្បីៗទើបអាចក្លាយជាមនុស្សអស្ចារ្យទេតម្លៃរបស់យើងម្នាក់ៗគឺស្ថិតនៅលើរបៀបដែលយើងដោះស្រាយបញ្ហារបៀបដែលយើងជួយអ្នកដទៃនិងភាពស្មោះត្រង់ដែលយើងមានចំពោះខ្លួនឯង